เมเรียนติใบอัตบัดกระเบอวงเวงบังថ្ងៃមួយនារដូវប្រាំងទឹកក្នុងត្រពាំងបឹងស្រស់ចុះមានក្រពើឈ្មោលមួយវែឡើងពីបឹងទឹកភ្នែកក្រហមដោយសេចក្តីទុក្ខវេទនាបានជួបនឹងបុរសបរទេសគោម្នាក់បុរសសួរថាបងក្រពើធ្វើដំណើរទៅណាក្រពើឆ្លើយរអាក់រអួនថាខ្ញុំដាច់ទឹកអត់ចំណៃយូរថ្ងៃហើយស្វែងរកទីណាមានទឹកមិនឃើញសោះលោកមេត្តាជួយយកខ្ញុំទៅតន្លេផងបុរសអបរទេសឲ្យក្រពើក្រាបលើទូករទេសហើយយកខ្សែចងទប់កុំឲ្យធ្លាក់រួចបរទេសទៅកាន់តន្លេលោកដនកតកស្រាយកសែរួចឲ្យក្រពើវែចោះទឹកក្រពើជាសត្វនិរគុណកានបើចោះផឹកទឹកមានកម្លាំងហើយនិយាយនឹងបុរសថាបងឯងរឹតរួតខ្ញុំខ្លាំងណាស់ស្ទើរដាច់ខ្យន់ស្លាប់បងឯងត្រូវឲ្យគោខ្ញុំមួយស៊ីទើបខ្ញុំលើកទោសឲ្យបើមិនដូច្នេះទេខ្ញុំនឹងស៊ីបងឯងឥឡូវនេះពេលនោះថ្ងៃកាន់តែល្ងាចណាស់ទៅហើយក្រពើចិត្តតែកំញើចង់ស៊ីគោរបស់បុរសស្រាប់តែមានទន្សាយមួយលោតជីងពីព្រៃគូវិវាទទាំងពីរអង្វរឲ្យធ្វើជាចៅក្រមទន្សាយជាសត្វមានប្រាជ្ញាកាន់សច្ចរិតប្រកបដោយកតិធម៌ទន្សាយសួរទៅគូវិវាទទាំងពីរបានដឹងការពិតហើយទើបឲ្យក្រពើឡើងទៅដេកលើទូករទេះឲ្យបុរសចង់ឲ្យមើលលោកបុរសចង់ឲ្យក៏សួរក្រពើថាចង់ខ្លាំងប៉ុណ្ណឹងឬក្រពើឆ្លើយថាបើចង់ដូច្នេះធ្វើម៉េចខ្ញុំខឹងកើតទន្សាយឲ្យបុរសរឹតចំណងតឹងថែមទៀតក្រពើនិយាយថាចងប៉ុណ្ណឹងក៏មិនខឹងដែរទន្សាយអោយបុរសរឹតអស់ទំហឹងក្រពើត្រដោខ្យន់ទើបឆ្លើយប្រាប់ការបុរសបរទេសចងខ្ញុំប្រហែលប៉ុណ្ណឹងក្រពើនិរគុណទ្រមនឹងចំណងពំរួចក៏អសិនកសាយជីវិតរឿងនិទានខ្មែរ